ចាប់បាត់ហើយបងប្អូនអើយ iPad មួយគ្រឿងនេះគាំងបេះដូងបាត់ហើយបងប្អូនអើយស្លាប់តោងហ្មងបើកមិនចលែងឆេះទេផុតដង្ហើមហើយមើលទៅអញ្ចឹងខ្ញុំក៏អត់អស់ចិត្តទេខ្ញុំធ្វើតេស្តចង្វាក់បេះដូងវាមួយសិនដោយការសាកថ្មវាចង់ដឹងថាមានភ្លើងរត់ចូលអត់ឃើញថាចង្វាក់បេះដូងជីបចអីវាគឺលែងមានហើយបងប្អូនគឺស្មើថេងអញ្ចឹងបើម៉ាស៊ីនល្អគឺវាលោតដូចចង្វាក់បេះដូងអញ្ចឹងបងប្អូនលោតចូលទៅទៅទៅអញ្ចឹងណាតែនេះផុតដង្ហើមបាត់ហើយម្ចាស់គាត់ប្រាប់ថា iPad ហ្នឹងបងប្រើសុកសុកស្រាប់តែវាបើកលែងចេញហើយបងសាកថ្មពីរថ្ងៃឯងសាកនៅអត់ចូលឥឡូវបងសម្រាប់យកមកឲ្យអូនឯង check ឥឡូវអូនឯង check ដឹងនៅថាខូចអីបន្ទាប់ពីការ check មកដឹងថាចង្វាក់បេះដូងវាលែងដើរហើយអញ្ចឹងយើងមានតែផ្លាស់ប្ដូរបេះដូងថ្មីតែបេះដូងរបស់ iPad ទេបងប្អូននេះខ្ញុំបបាយគ្រឿងវាមកហើយដោយសារតែវីដេអូ iPad វាពិបាកដោះបន្តិចអឺអេក្រង់តួគ្រឿងវាហ្នឹងអញ្ចឹងខ្ញុំកាត់កាត់បង្ហាញត្រឹមតែពេលដោះគ្រឿងហើយឥឡូវនេះខ្ញុំឆ្លៀតវាស់វាបន្តិចហើយធ្វើការលើកបេះដូងវាចេញហើយបងប្អូនយើងធ្វើការផ្លាស់ប្ដូរបេះដូងហ្នឹងគឺសិតតែគ្រឿងស៊ីនណាបេះដូងស៊ីនស៊ីនរបស់វាបេះដូងស្មោះស្នេហ៍អញ្ចឹងឥឡូវនេះយើងលើកបេះដូងវាចេញហើយយើងធ្វើការសម្អាតបេះដូងវាមួយសិនដើម្បីឲ្យយើងប្រកាសចិត្តថានៅពេលដែលយើងដាក់ទៅគឺដឹងតែស្អាតដឹងតែអេមដឹងតែបរិសុទ្ធអីចឹងណាឥឡូវនេះយើងធ្វើការសម្អាតវាតិចទៀតយើងសម្អាត clean ឲ្យស្អាតជាងហ្នឹងហើយពេលដែលយើងផ្លាស់ប្ដូរហើយបងប្អូនគឺថាចង្វាក់បេះដូងវាគឺដើរ smooth ធម្មតាដូចដើមវិញហ្មងវាលោតទៅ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 មកវិញហ្មងណាឥឡូវនេះខ្ញុំធ្វើការសម្អាតឲ្យស្អាតបានយើងធ្វើការដាក់ចូលទៅវិញបងប្អូនហើយចាំមើលខ្ញុំបង្ហាញបេះដូងដែលវាខូចបងប្អូននេះអាខូចបងប្អូននេះខូចហើយឥឡូវយើងដកវាកបត់ចោលយើងដកចេញពីគ្រឿងកាប់សាច់ស៊ីនស៊ីនយើងមកដាក់ចូលវិញដាក់ជំនួសព្រោះអាបេះដូងនោះប្រហែលជាវាថប់ពេកមិនដឹងអីមិនដឹងអត់វា លែងដើរអញ្ចឹងយើងធ្វើការដកវាចេញផ្លាស់ប្ដូរជំនួសដោយបេះដូងស្មោះស្នេហ៍ចូលឥឡូវនេះរួចយើងរៀបចំដាក់ស្រោលដាក់អីបន្តិចដើម្បីធ្វើការតម្លាក់ចូលណាអញ្ចឹងវីដេអូនេះខ្ញុំបង្ហាញរៀងកាត់កាត់អត់បានបង្ហាញពីការវាស់ទេតាមពិតអានឹងយើងវាស់ដឹងដូចគ្នាបងប្អូនប៉ុន្តែមិនបាច់បង្ហាញពីការវាស់ទេបង្ហាញតែចង្វាក់បេះដូងបានហើយអញ្ចឹងឥឡូវនេះយើងធ្វើការផ្លុំតម្លាក់វាបញ្ចូលហើយនេះចូលហើយឆាច់ឆាច់ហ្នឹងអញ្ចឹងខ្ញុំក៏ឆ្លៀតវាស់បន្តិចទៀតដែរ OK ហើយគឺឆេះមកវិញហើយបងប្អូនឥឡូវចាំមើលនៅពេលដែលខ្ញុំធ្វើហើយដូចខ្ញុំបញ្ជាក់អញ្ចឹងណាអញ្ចឹងចាំមើលនៅពេលដែលខ្ញុំដោតថាវាមានលោតចូលអត់ពីដំបូងដោតទៅអត់មានលោតសញ្ញាអីទេឥឡូវនេះលោតហើយគឺមានដង្ហើមមានអីវិញហើយបងប្អូនគឺដំណើរការមកវិញហើយហើយខ្ញុំក៏បាន check ជាមួយនឹង iPad ហ្នឹងក្រោយពេលដែលខ្ញុំធ្វើហើយខ្ញុំតេស្តវារយៈពេលមួយថ្ងៃដែរដើម្បីឲ្យប្រកាសថានៅពេលដែលខ្ញុំធ្វើហើយភ្ញៀវគាត់ពិតជាយកទៅប្រើស្រួលអញ្ចឹងណាអញ្ចឹងឥឡូវនេះរួចរាល់ហើយការតេស្តរបស់ខ្ញុំគ្រប់កម្មវិធីទាំងអស់នៅលើ iPad ហ្នឹងគឺដំណើរការស្រួលអញ្ចឹងណាបងប្អូនសាកថ្មអីក៏ឡើងពេញ100%ដែរហើយ iPad ហ្នឹងក៏មានដង្ហើមមកវិញដែរបងប្អូនបានន័យថាវាប្រើស្រួលដូចដើមអីខ្ញុំក៏ឆ្លៀតតេស្តនឹងម៉ាស៊ីនធ្វើតេស្តរបស់ខ្ញុំមួយតង់ទៀតដើម្បីឲ្យប្រកាសចិត្តថានៅពេលដែលគាត់យកទៅសាកថ្មសាកអីស្រួលអំពែគ្រប់អត់នៅពេលដែលខ្ញុំធ្វើហើយស្រួលអញ្ចឹងណាបងប្អូនហើយកម្មវិធីដូចខ្ញុំបញ្ជាក់អញ្ចឹងបងប្អូនកម្មវិធីរបស់គាត់អត់បាត់ទេគឺនៅដូចដើមទាំងអស់ទាំងរូបថត app អីផ្សេងផ្សេងហើយនេះបងប្អូននេះគឺមុខជាងខ្ជូដែរបងប្អូនអញ្ចឹងឥឡូវការធ្វើតេស្តរបស់យើងក៏រួចរាល់ដែរយើងទៅមើលនៅការធ្វើតេស្តម៉ាស៊ីនធ្វើតេស្តរបស់យើងគឺសាកថ្មស្រួលហើយ1អំពែ2អំពែហ្នឹងគឺដំណើរការស្រួលហើយ។